វល់ពេជ្រហ្នឹងហើយវល់ពេជ្រហ្នឹងបងនេះចងឯងចំនួន5ជុំនោះហ្នឹងហើយពត់ពេញដូចនេះចងអញ្ចឹងហើយខ្ញុំបានមកកាប់នាងពូនក្លំហើយនេះវល់អីទេខ្ញុំអត់ស្គាល់ទេហ្នឹងហើយបងពោះអាវល់ហ្នឹងវាផ្លែសសហ្នឹងហើយសួយចុងសួយគល់ដូចបងពោះអញ្ចឹងហ្នឹងហើយនៅចិត្តគ្នានេះវាឡើងវល់ហ្នឹងវាឡើងដល់7ហ្នឹងចាំកាប់បានបងប្អូនណាទៅកាយអាចជៀវបានហ្នឹងបួចងឯងបងនេះចងឡើងណែណៃហ្នឹងចងពីជុំឡើងណែណាហើយនេះវល់ពេជ្រហ្នឹងនេះវល់ពេជ្រចងឯងចំនួន5ជុំហ្នឹងអស់ខ្ញុំមកកាប់ក្លំ7នៅក្នុងព្រៃអ្នកបានឃើញវល់វាឡើងតាម7បាននេះសាច់វាក្លំដែរហ្នឹងធម្មតាវល់នេះវាមិនសូវក្លំប៉ុន្មានទេអាវល់ពេជ្រហ្នឹងប៉ុន្តែប៉ុណ្ណឹងយើងយកប្រើការបានណាយកថែវាទៅចងច្រើនជុំហើយវល់ចងឯងយើងសម្រាប់ឲ្យមានអ្នកជំអ្នកមានជំនឿណានឹងប្រើនៅក្នុងផ្លូវស្នែងពលិជាការពីណាចងអង្ពើខ្មៅអង្ពើពន់ឯនោះមុនខ្ញុំផុសច្រើនទៅហើយណាឥឡូវជិលចង់យាយហ្នឹងហើយបើសិនបងប្អូនចង់បានវល់ទាំងពីរនេះគឺអាចតំណាក់តំណងបានណាខ្ញុំមានទុកនៅផ្ទះមានច្រើនដែរហើយអញ្ចឹងសូមអរគុណចំពោះបងប្អូនតាមដានទស្សនាវីដេអូនេះហើយនេះនៅក្នុងព្រៃសត្វវរណាព្រៃភូមិគេបោះចោលណាភូមិចាស់ទួលទេមិនមែននៅក្នុងព្រៃធំទេនៅព្រៃទួលហើយដើម7ខ្ញុំមកកាប់នឹងពូនក្លឹបក៏បានជួបវរចឹងឯង2ណាហ្នឹងឯងនៅចិត្តគ្នាទេទុកកាត់យកទៅទៀតសិនបងប្អូនតែការជាវបានណាមើលដល់ទៀតទេយើងទុកសម្រាប់កន្លែងលក់ដូររ៉ូស៊ីណាអរគុណច្រើនណា